ខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចានដែលមានចំណងជើងថាវិបវហើយក្រោយបរិមនៈល្បីក្នុង ខណៈប្រិយមិត្តជាច្រើនប្រកាសជាស្គាល់ហើយអាចារ្យធំនគររាជដែលតែងតែឈឺឆ្អែលរឿងវប្បធម៌ជាតិនិងក៏ជាអ្នកយល់ដឹងជ្រៅជ្រះពីប្រវត្តិសាស្ត្រខ្មែរបានចេញមុខប្រតិកម្មធ្ងន់ធ្ងន់ទៅលើបរិមនៈដែលមានរហស្សនាមថាពហុនរីមិចបតអីដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងចំពោះស្ត្រីខ្មែរយើង ក្នុងវីដេអូនេះបង្ហាញថាគាត់បានប្រើប្រាស់នៅបទចម្រៀងអសុរៈគ្មានសិលធម៌ជេរប្រមាថមើលងាយលើស្ត្រីភេទជាខ្លាំងជាមួយនឹងក្បាច់រាំរបស់ពួកគេលើកដៃលើកជើងយ៉ាងស្រស់គ្នាយ៉ាងសប្បាយរីកថ្លើមប្រមាថហើយថតយកបង្ហោះតាមបណ្ដាញសង្គម TikTok ធ្វើឲ្យមហាជនរិះគន់និងថ្កោលទោសជាខ្លាំង យ៉ាងណែមិញមហាជនទូទាំងប្រទេសមិនបញ្ចាត់ចំពោះការច្រៀងបែបនេះឡើយហើយមហាជនក៏ស្នើឲ្យសមត្ថកិច្ចពាក់ព័ន្ធត្រូវមានវិធានការផ្លូវច្បាប់ណាមួយដាក់ទោសបរិសុទ្ធិគ្មានសិលធម៌ខាងលើនេះឲ្យបានធ្ងន់ធ្ងរបំផុតព្រោះវាបង្ហាញពីការធ្លាក់ចុះសិលធម៌របស់កូនខ្មែរដែលមានថ្លើមធំ ហ៊ានប្រមាថមើលងាយដល់ស្ត្រីខ្មែរនិងទុកជាការប្រមានដល់អ្នកដតីទៀតកុំឲ្យយកគំរូតាមចំពោះអាចារ្យធំនគររាជក៏បានបង្ហោះសារប្រតិកម្មធ្ងន់ធ្ងរថាចង់ពឹងច្បាប់ដែរតែបានត្រឹមសុំទោសគឺគួររកវិធីអីដើម្បីឲ្យវងអាថោកអស់នេះរលាយផុតពីផែនដីខ្មែរ អរគុណពេញចិត្តឬអត់ម៉ៃធីវីដែលតែងតែគ្រប់គ្រងវងអាអត់ខួរអស់នេះចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគ្រប់គ្រងនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាស់ហើយចំបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា